បាទលោកនៅនឹងជាទីមេត្រីពលរដ្ឋខេត្តព្រះសីហនុរិះគន់អាជ្ញាធរខេត្តនេះថាបានប្រគល់ទីតាំងសួនច្បារមហោស្រពសម្រាប់លំហែកាយថិតចំកណាទីក្រុងទៅឲ្យឈ្មួញឯកជនធ្វើជាចំណតរថយន្តដឹកអ្នកដំណើរឬរថយន្តដឹកទំនិញបម្រើប្រយោជន៍បុគ្គលនាំឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈលោកអ៊ុនឈិនរេកា ការរិះគន់របស់ក្រុមអាជីវករនិងប្រជាពលរដ្ឋមួយចំនួនធ្វើឡើងនៅគ្រាដែលអភិបាលខេត្តព្រះសីហនុលោកយុនមីនបានអនុញ្ញាតឲ្យឈ្មួញឬអ្នកដេញថ្លៃចំណតរថយន្តដឹកអ្នកដំណើរយកទីតាំងមហោស្រពទៅប្រើសម្រាប់ជាចំណតរថយន្តដឹកអ្នកដំណើរនិងទំនិញវិញទីតាំងមហោស្រពដែលប្រជាពលរដ្ឋធ្លាប់ជួបជុំហាត់ប្រាណឬដើរកំសាន្តនៅពេលល្ងាចត្រូវបានគេជីកកកាយធ្វើបង្គន់អនាម័យនៅលើសួនសាធារណៈនិងចតរថយន្តណែនណាន់តាន់តា
lại tin tăng bao giờ bằng quân đâu cả lại xa thiên rồi nè còn ơi quên đâu cả lại đang cuộc lại đang chia tuôn cho ba tì môi tì phí còn ơi lan trong chọn là tì ni của miền sơn nam nó riêng sai soi cho anh nâng hay lâu đã một quân tiên chẳng phụ nhung rô tì nó tì ni có một ba hay ទន្ទឹមគ្នានេះក៏មានប្រជាពលរដ្ឋឬអាជីវករខ្លះគាំទ្រឲ្យមានចំណតរថយន្តដឹកអ្នកដំណើរត្រង់ចំណុចមហោស្រពនេះដែរប្រធានសមាគមម៉ូតូឌុបនិងរឺម៉កទេសចរលោកឆេងពៅសាទរការយកទីតាំងមហោស្រពសម្រាប់ជាចំណតរថយន្តដឹកអ្នកដំណើរព្រោះវាអាចជួយឲ្យពួកគាត់បានដឹកភ្ញៀវបង្កើនចំណូលចិញ្ចឹមគ្រួសារនិងបង្កលក្ខណៈងាយស្រួលដល់អ្នកដំណើរផង សេវាដឹកជញ្ជូនដូចជាម៉ូតូឌុបគឺជួយទៅរកជារ៉ឺម៉កអញ្ចឹងបើភ្ញៀវចង់មកជារៀបខ្មែរទៅតាមចិត្តរបស់ភ្ញៀវភ្ញៀវចង់ជិះម៉ូតូជិះម៉ូតូទៅភ្ញៀវជិះម៉ូតូរ៉ឺម៉កក៏ជិះទៅភ្ញៀវជិះតាក់ស៊ីក៏ជិះទៅអញ្ចឹងសេវាកម្មនេះគឺចូលដល់ហូតែលដល់ទេសនៈឬផ្ទះផ្ទាល់ខ្លួនអញ្ចឹងសេវានេះជំនួយកណ្ដាលគឺជិតគូស្រាលហើយកាត់បន្ថយនៅភាពរបស់ប្រទេសជាតិយើងគឺទេសចរនឹងក
នុវរៈសនីឯកអ៊ីសុខានិងជាប្រធានការិយាល័យកណ្ដាលនគរបាលសន្តិភាពសាធារណៈមានប្រសាសន៍ថាស្ថាប័នពាក់ព័ន្ធកំពុងសិក្សារកទីតាំងផ្សេងដើម្បីបញ្ជាបាតុភិបនានាយើងមិនទុកឲ្យចឹងទេគណៈវិជាការអាយបផែតក៏ដោយលោកដំណៃឆ្លងការជួនរិនដែរយើងមិនអាចទុកចឹងបានទេប៉ុន្តែយើងរងចាំពេលវេលាដើម្បីបង្កើតក្រុមការងារចុះធ្វើទាំងអស់គ្នាដើម្បីឲ្យបានល្អសុខភាពខេត្តព្រះសីហនុយើងខ្ញុំឆ្លើយតបនឹងកង្វល់របស់ប្រជាពលរដ្ឋអភិបាលខេត្តព្រះសីហនុលោកយុនមីនមានប្រសាសន៍ថាទីតាំងមហោស្រពនេះគឺជាទីតាំងចំណតរថយន្តតាំងពីអតីតកាលប៉ុន្តែយ៉ាងណាក៏ដោយលោកថាទីធ្លាមហោស្រពនេះជាចំណតបណ្ដោះអាសន្នទេមន្ត្រីរាជការជុលនិវត្តន៍មួយរូបប្រាប់ទូរទស្សន៍អាស៊ីសេរីថាទីតាំងមហោស្រពនេះកាលលោកស្បងសរ៉ាត់នៅជាអភិបាលខេត្តព្រះសីហនុត្រូវបានគេពុះជ្រៀកលក់ឲ្យឯកជនមួយចំហៀងហើយរហូតមកដល់ពេលនេះត្រូវគេសង់ផ្ទះល្វែងដែលនាំឲ្យទីធ្លាមហោស្រពនេះមានផ្ទៃតូចចង្អៀតឬគ្មានទីតាំងសម្រាប់ចំណតរថយន្តជាដើមខ្ញុំបាទអ៊ុនឈិនទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ